អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រៅឆ្លួសគ្នារហូតដល់ចៃផ្លូវគ្នាជាមួយនឹងលោករីយ៉ាពេលនេះលោកសូនីសម្ដែងចិត្តចូលបូហើយជាការពិតណាស់ដោយដើលប្រិយមិត្តធ្លាប់បានជ្រាបរួចមកហើយ២អ្នកមេម៉ាយរូបស្រស់លោករីយ៉ាអ្នកនាងបានរកឃើញអ្នកស្អំបេះដូងគឺជាបរិភពផ្កាម៉ៃរូបសង្ហាគឺលោកសូនី ដែលបងប្អូនតែងតែឃើញលោកជួយនឹងលោករិយាធ្វើដំណើរតទៅមុខណាជាមួយគ្នានឹងតែងតែបង្រឆាំងពីភាពផែនឡេមចម្ពោះគ្នាតាមរយៈការបង្ហោះវីដេអូឬរូបភាពជាដើមប៉ុន្តែមួយរយៈពេលនេះឃើញថាអ្នកលេងមណ្ដាយសង្គម Facebook ជាច្រើនពិតជាតាមដានខ្លាំងជាមួយនឹងសាច់រឿងគ្រួសាររបស់អ្នកលូអនឡាញអ្នកអ្នកលោករិយានិងលោកសូនីហើយរឿងដល់គូឲ្យភញផ្អល់និងចាប់អារម្មណ៍នោះ គឺលាប្រិយាតោះគ្នាបៃផ្សែងលេងសុទ្ធតែពាកពិបាកស្ដាំនៅក្នុងឡាយដោយឡាយអវ័យដែលធ្វើឲ្យមហាជនកាន់តែភ្ញាក់ផ្អើលខ្លាំងនោះក្រុយចំនួនចាប់សពគ្រប់គេសង្កេតឃើញថាលោកសូនីបានទៅសាងភ្នូដើម្បីធ្វើឲ្យអារម្មណ៍ស្ងប់ស្ងាត់ហើយមូលហេតុនៃការបូសនេះទៀតនោះមិនដឹងថាលោកសូនីបូសដើម្បីអវ័យឲ្យពិតប្រកາດឡើយបូសដោយសារបៃបាក់ស្នេហា ឬក៏ប៊ូសសងគុនអពុកម្ដាយឬក៏ប៊ូសលាបំណន់មានតែសម័យខ្លួនបកស្រ াই តែប៉ុណ្ណោះចាពិតជាភញាក់ផ្អល់មែនតើបន្ទាប់ពីមានចំនួនជាមួយនឹងលើប្រយាបៃផ្សេងនៅក្នុងមុខឡាយប៉ុន្មានថ្ងៃមុននេះពេលនេះដែរលោកស៊ូនីបានសម្រេចចាត់ចូលសាងភ្នោះហើយមិនដឹងថាការសាងភ្នោះរបស់លោកស៊ូនីក្នុងន័យអ្វីនោះឡើយ គឺជាការលេបំណន់ឬក៏ជាការបែកបាក់ស្នេហាឬក៏សងគុណឪពុកម្ដាយនោះចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងនឹងបែបទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា